េះតែមានជំងឺអញ្ចឹងទេសចរធ្លាក់យើងចាំថាជំងឺសាពីឆ្នាំ2002-2003ធ្វើប៉ះពាល់ខ្លាំងវិស័យទេសចរទូទាំងពិភពលោកហើយនេះបញ្ហារបស់យើងត្រង់ថាហ្នឹងវាប៉ះចិនមុនគេដែលរងគ្រោះធំហើយភៀវចិនយើងច្រើនណាភៀវចិនមកស្រុកយើងច្រើនណាមួយភាគ3ហ្នឹងអញ្ចឹងដូច្នេះតែប៉ះប៉ះប៉ះមកយើងច្រើនដែរបាទជាហត់រួចទេហ្នឹងអានឹងយើងមានតែមធ្យោបាយបថយការឈឺចាប់របស់យើងហ្នឹងតែប៉ុណ្ណឹងយើងខំរងព្យាបាលខ្ញុំឆ្លើយបែបអញ្ចឹងមានការដោះស្រាយផ្ទាល់ចំពោះមុខហើយមានការដោះស្រាយជាយូរអង្វែងជារចនាសម្ព័ន្ធក្នុងការអភិវឌ្ឍវិស័យទេសចរណ៍នេះ